ម៉េចក៏លែងមានសេវាអញ្ចឹងអាឡូអាឡូហេខ្ញុំខ្ញុំមានអូយនាងទៅណាហើយអញ្ចឹងខ្ញុំមានចឹងអីអញចាំមិននឹងអញមានរបស់មែនទេអាអញចង់ញ៉ាំវាអត់ណៃចាតៃអី9ជាឈ្មោះអញមែនទេណែខ្ញុំឲ្យឯងណែខ្ញុំមាននេះកូនកំពុងធ្វើស្អីនឹងវាគ្រោះថ្នាក់ណាស់